អាមេរិកវិតម្លៃថាការឆ្មក់វាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនកំទេចយន្តហោះយោធារុស្ស៊ីបានខ្ទង់10គ្រឿងនិងបង្កឲ្យខូចខាត10គ្រឿងផ្សេងទៀតសហរដ្ឋអាមេរិកបានវិតម្លៃថាយន្តហោះយោធារបស់រុស្ស៊ីសរុបប្រហែល20គ្រឿងបានទទួលរងការវាយប្រហារដោយយន្តហោះដ្រូនរបស់អ៊ុយក្រែនកាលពីចុងសប្តាហ៍កន្លងទៅហើយក្នុងចំណោមនោះខ្ទង់10គ្រឿងត្រូវបានបំផ្លាញនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី5ខែមិថុនាឆ្នាំ2025ទូរលេខវិតម្លៃរបស់ទីក្រុង Washington គឺតិចជាងពាក់កណ្ដាលនៃទូរលេខដែលបានប៉ាន់ស្មានដោយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyទោះបីជាបែបនេះក្តីមន្ត្រីអាមេរិកពីររូបដែលបានបង្ហើបឲ្យដឹងដោយខាងលើចាត់ទុកថាការវាយប្រហារនោះគឺជាសកម្មភាពដ៏ធំមួយហើយមន្ត្រីអាមេរិកម្នាក់ក្នុងចំណោមនោះបានព្រមានថាវាអាចនឹងរុញច្រានរុស្ស៊ីទៅរកគោលជំហរចរចាដែលលេខសើបមានប្រៀបក្នុងកិច្ចពិភាក្សាសម្ដៅរកទីបញ្ចប់សម្រាប់សង្គ្រាមរវាងប្រទេសទាំងពីរក្នុងកិច្ចសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃពុធសប្តាហ៍នេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រាប់ប្រធានាធិបតីអាមេរិកលោក Donald Trump ថាទីក្រុងមូស្គូនឹងចាំបាច់ត្រូវតែឆ្លើយតបវិញចំពោះការវាយប្រហារដ្រូនរបស់អ៊ុយក្រែន